Ok, là ní như bên tìm một tiết tại toàn tầng Internet Protocol of version 4 là cái hào thay IP address. Tôi này chẳng mới đến IP address cứ sầm rạp cầm nốt lấy sầm call ao tới computer đi muối nghi số không ca tiền dọc ai cái xa đấy nghi số không ca spy dọc ai cái xa pi computer muối tới căn computer muối Richard. Tôi này nè hỏi IP address chạy trên chập làm class cứ class A, class B, class C, class D,និង class E. តើប៉ុន្តែបច្ចុប្បន្នយើងនេះយើងប្រើតែ3 class ទេគឺ class A class B និង class C ដោយ class A class B class C ស្មើនឹង32 bit នៃ4ប្រឡាស់អូខេអញ្ចឹងឡើយ32 bit ខ្ញុំនឹងបញ្យល់នៅពេលក្រោយឥឡូវនេះខ្ញុំយកលើចំណុចទី1តើតើនឹង IP class A មកសិក្សាអញ្ចឹង IP class A default របស់វាគឺមាន range IP ចាប់ពីលេខ0រហូតដល់លេខ127ដោយ start IP របស់វាគឺមានពីលេខ1រហូតដល់លេខ126មានន័យថាលេខ0នេះយើងមិនអាចយកទៅកំណត់នៅក្នុង network card បានទេគឺយើងសម្រាប់យកទៅ root ណាយកទៅ root នៅក្នុង Cisco router ដោយប្រើជាមួយនឹង command assembly ឬប្រើជាមួយនឹង command OSPF ឬមានប្រើជាមួយ command ច្រើនទៀតតោះហ្នឹងដោយលេខ0ពីមុខនេះគេហៅឈ្មោះថាជា network ID ចំណែកឯលេខ127ហ្នឹងក៏យើងមិនអាចយកទៅកំណត់នៅក្នុង network card បានដែរសម្រាប់ធ្វើការ testing network card ថាដែរឬអត់ដោយលេខ127នេះគេហៅឈ្មោះថា reserve for loopback testing ដែលស្មើនឹង127.0.0.1 ឬអាចស្មើនឹងពាក្យថា local host យល់ហ្នឹងជាពិសេសចំពោះអ្នកដែលសរសេរ website browser គឺអាចប្រើ local host ដើម្បី open website តែម្ដងលក្ខណៈ internet ហើយនៅពេលដែលយើងប្រើ IP class A ហ្នឹងគឺវាមាន network address តែ1 byteទេ mask bit ឬក៏ CIDR ស្មើ8 bit គឺ8បង្គោល subnet mask ស្មើ255.0.0.0 host address មាន13 byte host bit មាន24 bit total IP ស្មើប៉ុណ្នេះចឹងនេះគឺជាចំនួនកុំព្យូទ័រសរុបនៃ IP class A មួយចឹងពាក្យថា CIDR គឺស្មើ classless inter domain routing ចឹងនៅភាសា CCNA ណាបានតំណាងឲ្យ binary គឺ bit ចឹងតម្រងក្រៅខាងក្រោមនេះគឺជាតម្រងនៃការកំណត់ IP address នៅក្នុងកុំព្យូទ័រយើងតែម្ដងចឹងនៅលើតម្រងកំណត់ IP address មាន4ប្លោះប្លោះទី1ប្លោះទី2ប្លោះទី3ប្លោះទី4ដល់ប្លោះទី1ណាប្រសិនបើយើងដាក់លេខ68ចឹងលេខ68នេះវាស្ថិតចន្លោះពី1រហូតដល់លេខ126យើងអាចសន្និដ្ឋានថា IP នេះស្ថិតក្នុង class A បើសិនបើ IP ក្នុង class A មួយប្រឡាយដំបូងនេះគេហៅថាមួយ network address ឬក៏មួយ option តោះហ្នឹងចំណែកឯ3ប្រឡាយខាងក្រោយនេះគេហៅថា host address មួយ host address មួយ host address មួយ host address ចឹង3ក្រោយគេហៅថា3 host address ចឹងក្នុងការត network សំខាន់ជាងគេវាមើលតែ network address ទេ network តែដូចគ្នា host address ខុសគ្នាក៏កុំព្យូទ័រស្គាល់នឹងដែរប៉ុន្តែហាមចន់ IP យល់ហ្នឹងឥឡូវនេះខ្ញុំលើកយកលេខ68ដែលជា IP class A មកបញ្ចូលក្នុងប្លោះទី1ហើយនៅក្នុងប្លោះទី2នេះយើងអាចដាក់បានពីលេខ0រហូតដល់លេខ255ប្លោះទី3នេះគឺពី0ដល់255ប្លោះទី4គឺពី0ដល់255ដូចគ្នាដែរអញ្ចឹងក្នុងប្លោះទី2ទី3ទី4នេះខ្ញុំលើកយកចំណុចលេខ1មកសិក្សាដែល default subnet mask របស់វាគឺស្មើ255.0.0.0 នៅពេលដែលយើងបញ្ចូលក្នុងកុំព្យូទ័រតោះហ្នឹងដោយ default subnet mask 255នេះវាបំបែកទៅជា binary ប្រព័ន្ធ copy ស្មើនឹង8បង្គោលឬក៏8 mask bit ឬក៏8 CIDR តើអញ្ចឹងវាមាន2ទម្រង់ប៉ុន្តែទម្រង់ដែលយើងបញ្ចូលទៅក្នុងកុំព្យូទ័របានមានតែទម្រង់ជា decimal ទេគឺ88.1.1.1 ដល់ default subnet mask 255.0.0 យើងមិនអាចយក8បង្គោលទៅវាយក្នុង subnet mask យើងបានទេអញ្ចឹងខ្ញុំសូមបញ្ជាក់ថានៅពេលដែលយើងយក IP ទៅបញ្ចូលនៅក្នុងកុំព្យូទ័រនៅត្រង់ចំណុច network card គឺយើងបញ្ចូលជា decimal មានន័យថា 68.1.1.1 ហើយ subnet mask វាគឺ255.0.0 តែម្ដងប៉ុន្តែចំពោះឯកសារដែលយើង download ពីអ៊ីនធឺណិតឬក៏មេរៀនផ្សេងៗមកគេកម្រសរសេរតម្រង់ជា subnet mask ណាគេសរសេរតម្រង់ជា binary វិញគឺនេះតម្រង់កោណនេះមានន័យថាគេសរសេរលេខ68.1.1.1 ចែកឲ្យ8 mask bit អញ្ចឹង8គឺជាចំនួនបង្គោលណាដោយក្នុងមួយប្រឡោះមាន8បង្គោលអញ្ចឹង8 mask bit ឬក៏8 CIDR អញ្ចឹង8បង្គោលនេះណា8បង្គោលស្មើនឹង255ស្មើនឹង8បង្គោលចឹងតម្រងខាងក្រោមនេះគឺការកណនាពី decimal មក binary ឬពី binary ទៅកាន់ decimal វិញឥឡូវយើងមើល8បង្គោលស្មើនឹងបង្គោលទី1 2/7 2/6 5 4 2 3 ដល់2/0 ចឹងបើសិនជា2/7ស្មើ128 2/6ស្មើ64 32 11រហូតដល់លេខ1ចឹងយើងយកនៅបង្គោលប្លោះទី1បូកទី2បូកទី3បូកទី4បូកចូលរហូតមកគឺស្មើនឹង255ចឹង255នេះគឺជា decimal នៅ subnet mask ចឹង255តែម្ដងយល់ទេហ្នឹងចឹងបើគេដាក់8បង្គោលមានន័យថា subnet mask ស្មើ255នៅប្លោះទី1តើចឹងនៅត្រង់កន្លែងចំណុចបង្គោលបំបែកនេះវាមានសារៈសំខាន់ណាស់មានន័យថានៅពេលដែលធ្វើឲ្យ IP កើនឡើងឬធ្វើឲ្យចំនួន IP ថយចុះអាស្រ័យទៅលើបង្គោលតែម្ដងឬអាស្រ័យទៅលើ subnet mask
chẳng bà sân khinh bà này nè không bà này mình lịch sơn bằng 7 đón default cái smart sơn tam đòn ta bà sân không bà xong này mang đi bà sân bà khinh lịch 10 hay sơn bằng 7 đòn mình thay dương xây game 17 đấy như chúng tôi dương xây game 10 bit nè 10 bằng câuคือ 10 bit chẳng bà dương xây game 10 bit không bà tìm muaเราไปช่วยแต่สนามคือ smart 17chẳng sân mang lại smart 17อุทธรณ์ทางlại nó thằng lịch 10 bằng câu 10 bit đấy dương xây game 10 bit chẳng lại cái smart เลข17màมันจะเลขโซนទៀតទេយកលេខlại nè ta bà sân như lạiនេះយើងឃើញโซน8ដងចឹងមានន័យថាតម្លៃនៃសពនៃម៉ាស់ស្មើ0ប្រសិនបើយើងខ្ចីគេពី bit ចឹងយើងយក bit ទី1ណាបូក bit ទី2គឺ bit ទី1គឺស្មើ128 bit ទី2គឺស្មើ64ចឹង128បូក64គឺស្មើ192តោះចឹងបើ3 bit គឺយើងបូកតម្លៃតនេះរហូតយល់ហើយហ្នឹងចឹងបើយើងឃើញនៅប្រឡងនេះលេខ0 128 192 224 240 248 252 254 255អានេះគឺជាតម្លៃនៃសពនៃម៉ាស់តែម្ដងណាគឺជាចំនួនលេខនៃសពនៃម៉ាស់ដែលអាចប្រើប្រាស់បានក្នុងប្រឡងនេះយល់ហើយហ្នឹងចឹងក្នុងប្រឡងសពនៃម៉ាស់នេះគឺមិនអាចដាក់លេខខុសពីចំនួនលេខនេះបានទេយល់បាទមានថាក្នុងលេខសពនៃម៉ាស់នេះតម្លៃលេខដែលប្រើប្រាស់គឺយើងដាក់បានលេខក្នុងប្រឡងនេះអូខេតោះហើយហ្នឹងចឹងសំខាន់ជាងគេយើងទិញលេខឲ្យចាំដល់ពេលចាំលេខនេះគាត់តែយើងក៏លេខលំហាត់គេដាក់មកយើងដឹងថាលំហាត់របស់យើងប្រើបានចំនួន IP ប្រហែលទៅហើយអូខេនេះគឺជាតម្រងនៃការ convert ពី binary ទៅសំដៅពី decimal ទៅកាន់ជា binary ហើយនឹងពី binary ទៅកាន់ decimal វិញឧទាហរណ៍ខ្ញុំមានលេខ168ចំ168ទៅជា binary ស្មើ1010100នៅនេះជាការសម្រាយយល់ហ្នឹងដល់ពេលនេះមានជា binary វិញខ្ញុំបាយទៅជា decimal ស្មើប៉ុណ្នេះចឹងជាសម្រាយមកស្មើប៉ុណ្នេះយល់ហ្នឹងអូខេចឹងនេះឧទាហរណ៍ថាយើងមានតម្រង IP ខ្លះដូចខាងក្រោមនេះគឺជា diagram network មួយគេថាតើកុំព្យូទ័រខាងក្រោមនេះមួយណាស្គាល់គ្នាអញ្ចឹងយើងមានកុំព្យូទ័រ PC 1 2 3 4 5 6ណាដែលកុំព្យូទ័រ PC មួយនេះមាន IP លេខ 68.1.1.1 ចែកឲ្យ 8 MB កុំព្យូទ័រទី2 68.2.2.2 កុំព្យូទ័រទី3 68.1.2.1 68.3.3.3 69.9.9 68.2.2.2 ចឹងខ្ញុំមើលថាតើ IP ណាខ្លះស្គាល់គ្នា IP ណាខ្លះមិនស្គាល់គ្នាចឹងខ្ញុំសូមណែនាំថាពិនិត្យមើលកន្លែងនេះ PC 6មាន IP លេខ 68.2.2 ដល់ពេលកន្លែងកុំព្យូទ័រលេខ2នេះ IP លេខ 68.2.2 ដែរណាចឹងរវាង IP នេះដូចគ្នាចឹងប្រសិនបើ IP ដូចគ្នានេះហៅថា conflict IP ឬក៏ជាន់ IP ជាធម្មតានៅលើបណ្ដាញ network របស់យើងគឺមិនអាចមាន IP ស្ទួនបានទេយល់ទេហ្នឹងចឹងបើសិនជា IP ដូចគ្នានឹងហៅជាន់ IP ហើយចឹងរវាងកុំព្យូទ័រទាំងពីរនេះមិនស្គាល់គ្នាហើយក៏មិនស្គាល់គេទៀតដែរយល់ទេហ្នឹងចឹងតែចាំថានៅលើបណ្ដាញ network យើងមួយមិនអាចមាន IP ស្ទួនបានទេឬ IP ជាន់គ្នាបានទេចឹងដល់ពេលដែលយើងកំណត់ IP ទៅគឺវាចេញ message error តែម្ដងរវាងកុំព្យូទ័រពីរនេះអូខេតោះហ្នឹងចឹងអានេះកុំព្យូទ័រលេខ1មាន IP 68.1.1.1ដល់នេះ 68.1.2.1 ណាចឹងយ៉ាងម៉េចក្បាលនេះ 68ក្បាល 68ណាអានេះក្បាល 68ដែរហើយកតុយ3ខាងក្រៅខុសគ្នាទាំងអស់ចឹងមានថាកុំព្យូទ័រលេខ1កុំព្យូទ័រលេខ3និងកុំព្យូទ័រលេខ4គឺស្គាល់គ្នាព្រោះអីវាជា IP ខ្លះ A ចឹង IP ខ្លះ A វាមាន network address តែមួយបាយទេចឹងសំខាន់វាមើលតែមួយបាយដំបូង3បាយខាងក្រោយនេះវាអត់ខ្វល់ទេយើងដាក់លេខម៉ាននេះទៅប៉ុន្តែតម្លៃដែលយើងដាក់ហ្នឹងគឺហាមស្ទួនដោយកុំព្យូទ័រលេខ6និងលេខ2នេះអីសោះយល់ទេហ្នឹងអញ្ចឹងខាងនេះ3 អានេះ1 អានេះ1 2 1នឹងយល់ទេហ្នឹងអញ្ចឹងមានថាលេខ3បាយខាងក្រោយនេះវាអត់មានដូចគ្នាទេអញ្ចឹងមានរវាងកុំព្យូទ័រ PC 4 PC 1និង PC 3ស្គាល់នេះធម្មតាចំណែក PC 5លេខ69ណាលេខ69នេះវាស្ថិតនៅក្នុង class A ដែរប៉ុន្តែ network address ខុសគ្នាអានេះក្បាល 68អានេះក្បាល 69គឺខុសគ្នាហើយអញ្ចឹងកុំព្យូទ័រលេខ5អត់ស្គាល់គេទាំងអស់យល់ទេហ្នឹងវានៅ standalone តើបាទអញ្ចឹងខ្ញុំសូមបញ្ជាក់ម្ដងទៀតថា IP នេះស្ថិតនៅក្នុង class A ជាមួយគ្នាក៏ដោយប៉ុន្តែនៅពេលដែល network address ខុសគ្នាគឺអត់ស្គាល់គ្នាទេតើហ្នឹងចឹងឥឡូវខ្ញុំឧទាហរណ៍មើលណាបាទខ្ញុំឧទាហរណ៍មើលចឹងខ្ញុំចូលទៅកន្លែងកំណត់ IP ចឹងកន្លែងកំណត់ IP របស់យើងកន្លែងនេះ icon network ណានៅពេលចុចលើវាមួយមកអូខេនេះដំណើរឲ្យកន្លែងបញ្ចូល IP ឬយើងអាចចុច right លើ my network place យក property រូប icon នេះគឺរូប icon network ខាងនេះដាក់ពាក្យថា local area connection អញ្ចឹងខ្ញុំចុចលើវា2ដងវាចេញមកដូចគ្នាយល់ទេហ្នឹងអូខេខ្ញុំបិទផ្ទាំងក្រៅចោលទៅបន្តមកទៀតចុចលើ property internet protocol TCP/IP យក property អញ្ចឹងកន្លែងនេះកន្លែងដែលយើងកំណត់ IP តែម្ដងឥឡូវចុចកន្លែង option នេះគឺខ្ញុំ clear IP ចោលមានថាលុប IP ចោលទាំងអស់ណា use the following IP address កន្លែងដែលយើងបញ្ចូល IP សារទីថ្មីអញ្ចឹងកន្លែងនេះដាក់លេខ1ដល់ពេលចាំមកជាក្រោមឲ្យសតនៃម៉ាននេះវា default វាគឺ258ដងណាអូខេយល់ហើយអញ្ចឹងការបញ្ចូល IP យើងមានប្លុកទី1ទី2ទី3ទី4តើឥឡូវនេះខ្ញុំបញ្ចូលលេខ126
ចឹងពី255សូន3ដងដែរតោះនេះគាត់ហ្នឹងចឹងដល់ពេលយើងបញ្ចូលលេខ0 IP ទៅក្នុង class A ដែរដល់ពេលយកមកចង្ក្រាននេះគឺ error តែម្ដងណាចឹងលេខ0គឺអត់ត្រឹមត្រូវទេវាឲ្យយើងបញ្ចូលតម្លៃលេខនៅចន្លោះពី1រហូតដល់223យល់ទេហ្នឹងឥឡូវនេះខ្ញុំឲ្យលេខ127 class A ដែរប៉ុន្តែ127នេះគឺវាស្ថិតនៅក្នុងsystem ដែលមានស្រាប់អញ្ចឹងយើងឲ្យ127គឺ error តែម្ដងណាអូខេវាឲ្យយើងបញ្ចូលតម្លៃចន្លោះពី1រហូតដល់223ទៀតតោះហ្នឹងឥឡូវដាក់127គឺចូល225 2ដង0 2ដងចឹងមេរៀននេះយើងអត់រៀនទេព្រោះវា IP class B យើងរៀនតែ IP class A ទេយល់ទេហ្នឹងចឹងដល់ពេលនេះខ្ញុំកែដាក់លេខ68 IP ថានឹងចន្លោះពី1រហូតដល់លេខ126វាជា IP class A ចឹងប្រសិនបើវាជា IP class A នៅពេលចេញក្រោមនេះវា225 0 3ដងនេះជាសមាតិកម្មដែលជា default ដែលគេឲ្យមកស្រាប់យល់ទេហ្នឹងដល់ពេលប្លុកទី2នេះវាបោះពីលេខ0រហូតដល់255អូខេណាចឹងខ្ញុំបញ្ចូលលេខ256ចឹងនៅពេលខ្ញុំវាយលេខ256គឺ error តែម្ដងចឹងតម្លៃដែលយើងអាចបញ្ចូលបានពីលេខ0រហូតដល់255តោះនេះណានឹងវាយ256នេះគ្នាដែរលើ260ចឹងទៅយល់ទេចឹងដល់ពេលយើងខលចំនួនដែលយើងលើពី255គឺវាចេញ message error តែម្ដងអូខេអានេះដូចគ្នាដែរ256 error អូខេតោះហ្នឹងចឹងឥឡូវនេះខ្ញុំដាក់លេខ1ចឹងកុំព្យូទ័ររបស់ខ្ញុំនេះគឺមាន IP លេខ68.1.1.1ណាដែលមានសន្និមាត255 003ដងបន្តមកទៀតខ្ញុំរៀបមកចូលទៅកាន់កុំព្យូទ័រ2គ្រឿងទៀតសម្រាប់កំណត់ IP ដែរអូខេណាអញ្ចឹងឥឡូវនេះខ្ញុំបើក program មួយឈ្មោះថា Netspot School អញ្ចឹង program នេះវាមានតួនាទីក្នុងការ remote ទៅកាន់កុំព្យូទ័រដទៃទៀតឥឡូវវាកំពុងតែ search ចឹងវាសេឃើញកុំព្យូទ័រឈ្មោះថា PC 01និងកុំព្យូទ័រ PC 04ចឹងមុននឹងការធ្វើការ remote ឥឡូវខ្ញុំ minimize ចោលសិនមកខ្ញុំសម្បើកកន្លែង e-book របស់យើងវិញចឹងឥឡូវនេះកុំព្យូទ័ររបស់ខ្ញុំគឺមាន IP លេខ68.1.1ហើយឥឡូវនេះខ្ញុំចង់កំណត់ IP មួយទៀតគឺ68.2.2និង68.3.3តោះហ្នឹងអូខេខ្ញុំ minimize មកឥឡូវនេះខ្ញុំចាប់ចូលទៅកាន់កុំព្យូទ័រ PC 01ចឹងខ្ញុំសូមបញ្ជាក់ថានៅលើបណ្ដាញ network របស់ខ្ញុំនេះគឺមានកុំព្យូទ័រ3គ្រឿងកុំព្យូទ័រដែលយើងកំពុងឈរលើមួយកុំព្យូទ័រ PC 01និងកុំព្យូទ័រ PC 02ឥឡូវខ្ញុំរីម៉ូតចូលទៅកាន់កុំព្យូទ័រ PC 01អូខេខ្ញុំ full screen ណានៅកន្លែង my computer នេះខ្ញុំបានដូរឈ្មោះទៅជាកុំព្យូទ័រ PC 01ខ្ញុំ right click លើ my computer យក property Windows ណា Microsoft Windows XP full computer name PC 01ឥឡូវនេះខ្ញុំចូលទៅមើល IPអញ្ចឹងកុំព្យូទ័រ PC 01នេះបានកំណត់ IP លេខ68.2.2.2តោះហ្នឹងអូខេចាំមើលណា68.2.2ឥឡូវនេះខ្ញុំចាក់ចេញពី Windows XP ឈ្មោះថា PC 01ឥឡូវខ្ញុំ remote ចូលទៅកាន់កុំព្យូទ័រ PC 04វិញម្ដងអូខេយក full screen នៅកុំព្យូទ័រ PC 04 right click my computer យក property ណាកុំព្យូទ័រ name ឈ្មោះថា PC 04បន្តមកទៀតចូលឡើង network property ចឹងកុំព្យូទ័រ PC 04យើងបានកំណត់ IP លេខ68.3.3.3ណាបាទឥឡូវនេះខ្ញុំចូលលើកុំព្យូទ័រ Windows XP PC 04ចូលទៅកាន់ DOS CMD ដើម្បីធ្វើតេស្តថារវាងកុំព្យូទ័រទាំង3ស្គាល់គ្នាដែរទេចឹងខ្ញុំអាច ping ដកឃ្លាមកលេខ68.2.2.2អញ្ចឹងឥឡូវកុំព្យូទ័ររបស់យើងនេះ IP លេខ68.3.3ណាអញ្ចឹងខ្ញុំ ping ដល់ 68.2.2ដែលស្ថិតក្នុងកុំព្យូទ័រឈ្មោះថា PC 01 reply from គឺស្គាល់ធម្មតាណាអូខេឥឡូវខ្ញុំ ping ទៅកាន់លេខ1.1.1 គឺកុំព្យូទ័រ normal ដែលកុំព្យូទ័រខ្ញុំកំពុង remote តោះហ្នឹងគឺ 68.1.1 ស្គាល់ណាអញ្ចឹងបើសិនវាបង្ហាញពាក្យថា reply from មានន័យគឺស្គាល់ធម្មតាតោះហ្នឹងអូខេអញ្ចឹងឥឡូវនេះខ្ញុំចាក់ចេញពី Windows 2004ខ្ញុំចូលទៅកាន់កុំព្យូទ័រ PC 01ឥឡូវខ្ញុំចូលទៅកាន់ start ខ្ញុំយក command prompt ណាខ្ញុំកំពុងចូលលើកុំព្យូទ័រ PC 01ដែលមាន IP 68.2.2.2ឥឡូវខ្ញុំ ping ទៅកាន់លេខ68.3.3.3ណាឥឡូវខ្ញុំ ping ទៅកាន់កុំព្យូទ័រ PC 04វិញអូខេស្គាល់ធម្មតាមួយណាអូខេអញ្ចឹ
ចាអាការping ហ្នឹងគឺជា comment មួយសម្រាប់តេស្ត connection រវាងពីកុំព្យូទ័រមួយទៅកាន់កុំព្យូទ័រមួយសួរថាស្គាល់គ្នាដែរឬទេយល់ទេហ្នឹងអូខេឥឡូវខ្ញុំចាក់ចេញពីកុំព្យូទ័រ PC 01ខ្ញុំមកឆ្លលើដល់មក Windows 2យ៉ាងនេះវិញអូខេណាខ្ញុំចូលទៅកាន់ command prompt ដូចគ្នាដែរឥឡូវខ្ញុំpingទៅកាន់លេខ 68.2.2.2 នេះគឺជា IP របស់កុំព្យូទ័រ PC 01អូខេអញ្ចឹងខ្ញុំpingទៅលេខ 3នេះស្គាល់ធម្មតាយល់ហ្នឹងឥឡូវខ្ញុំpingទៅលេខ 5 អញ្ចឹងអត់តាមានកុំព្យូទ័រណាបង្ហាញលេខ 5 ទេណាដល់ពេលខ្ញុំpingទៅគឺវាអត់មានបង្ហាញពីថា reply from ទេគឺវាបង្ហាញពីថា request time out អញ្ចឹងប្រសិនបើចេញពី message request time out ហ្នឹងមានថាវាអត់ស្គាល់ទេមានន័យថា IP ដែលយើងpingនេះ IP នេះទៅក្នុង network ជាមួយគ្នាហើយប៉ុន្តែ IP កុំព្យូទ័រគេអត់បានបើកឬ IP នេះគេអត់ប្រើយល់ហើយហ្នឹងអញ្ចឹងវាបង្ហាញ message ថា request time out តែបើខ្ញុំpingមួយទៀតខ្ញុំដាក់ថាលេខ67ចុះអញ្ចឹង67នេះវាស្ថិតនៅក្នុង network address ផ្សេងអញ្ចឹងបើសិនវាបង្ហាញវាស្ថិតក្នុង network address ផ្សេងវាដាក់ពីថា destination host unreachable គឺវាស្គាល់ដូចគ្នាតែគាត់បញ្ជាក់ថាចំណុចដែលយើងទៅនឹងវាស្ថិតក្នុងក្រុមផ្សេងព្រោះអីចាំមើលណាខ្ញុំចុចកន្លែង network កុំព្យូទ័ររបស់យើង IP លេខ 68.1.1 ចុះ68វាស្ថិតក្នុង class A មែនណាប៉ុន្តែនេះ67ក៏ស្ថិតក្នុង class A ដែរប៉ុន្តែ network address ខុសគ្នាអញ្ចឹងបើសិនជា network address ខុសគ្នាដល់ពេលយើងpingទៅប្រសិនវាអត់ស្គាល់វាបង្ហាញពីថា destination host unreachable ប៉ុន្តែបង្ហាញពីថា request time out មានតែ IP ក្នុង network ជាមួយនេះហើយប៉ុន្តែ IP នោះវាអត់ស្គាល់មានថាគេអត់ប្រើ IP នោះឬក៏កុំព្យូទ័រតែបានបិទអញ្ចឹងខ្ញុំpingទៅម្ដងទៀតណា68.3អញ្ចឹងប្រសិនវាស្គាល់វាដាក់ថា reply from ហើយលេខនេះមិនសញ្ញាវិញជាងគេយល់ហើយហ្នឹងអូខេខ្ញុំ close ឥឡូវនេះខ្ញុំចាប់បានចូលទៅកំណត់ IP អញ្ចឹងលើកុំព្យូទ័រ PC នេះដាក់ PC 02ណាតែនៅលើ network របស់ខ្ញុំកំពុងប្រើប្រាស់នេះនៅកុំព្យូទ័រ PC 01ដែលប្រើ IP លេខ 68.2.2.2 ចឹងឥឡូវនេះខ្ញុំចុចទៅលើ line network នេះអូខេខ្ញុំបិទ program ចោលសិនខ្ញុំចុចទៅដល់ IP ខ្ញុំដាក់លេខ 68.2.2.2 ចឹងដល់ពេលខ្ញុំទៅលើ 68.2.2.2 គឺវាជាន់ជាមួយនឹងកុំព្យូទ័រជាមួយ PC 01ណាដល់ពេលខ្ញុំដាក់ទៅវា error តែម្ដងអូខេចឹងតិចទៀតចេញ message error ដែរណាអូខេយើងរងចាំតិចទៅចេញ message error ឡើយណាគេដាក់ថា the static IP address that was just config is already in use on the network just ពេល static IP address គឺ IP ដែលយើងបញ្ចូល IP ដែលយើងវាយចូលហ្នឹងត្រូវបានប្រើប្រាស់ហើយម្ដងហើយនៅលើបណ្ដាញ network របស់យើងនេះតែយើង please reconfigure a different IP address ឲ្យយើងចូលយើង reconfigure ឲ្យយើងកំណត់ IP address ផ្សេងអូខេហើយនេះវាកំពុងតែ research យល់ទេហ្នឹងចាំបើ research ឃើញទេចឹងយកប្រាប់វិធីចាំបើសិនឃើញ message របៀបនេះយើងគួរតែដូរ IP ថ្មីព្រោះយើងដាក់ជាន់ជាមួយគេហើយឥឡូវខ្ញុំដូរដាក់លេខ 9 ដាក់លេខ 8 វិញណាអូខេ close ចឹងមើលឲ្យ support នេះយើងឡើងបង្ហាញ IP របស់កុំព្យូទ័រយើងចឹងដល់ពេលវាចាប់បានឡើងនេះទៅជាលក្ខណៈលេខប្រសេសហើយវាលក្ខណៈនឹងធម្មតាយល់ហ្នឹងអូខេឥឡូវខ្ញុំ remote ចូលទៅកាន់ម៉ាស៊ីនខ្លះឬក៏កុំព្យូទ័រផ្សេងម្ដងទៀតអូខេខ្ញុំចូលទៅកាន់កុំព្យូទ័រ PC 01ណាចឹងលើកុំព្យូទ័រ PC 01នេះវាចេញ message error ដែរដាក់ Windows system error there is an IP address conflict with another system on the network យល់ហ្នឹងចឹងវាប្រកាសថា IP address របស់យើងនេះត្រូវបានជាន់ជាមួយនឹងប្រព័ន្ធផ្សេងមកកុំព្យូទ័រផ្សេងនៅលើបណ្ដាញ network របស់យើងហើយយល់ហ្នឹងណាចឹងចេញ message error បែបនេះគាត់យើងឃើញនេះយើងអាចដឹងថាបញ្ហាមកពីអីចឹងបើសិនជាឈ្មោះកុំព្យូទ័រដូចគ្នាក៏វាចេញ message ចឹងដែរតែដាក់ឈ្មោះដល់ PC name វិញវាមិនមែន IP ទេយល់អូខេឥឡូវខ្ញុំតាច់ចេញពី PC 01វិញអូខេបន្តមកទៀតខ្ញុំធ្វើការ ping ណាខ្ញុំចូលកាន់ DOS ខ្ញុំ ping ទៅកាន់ 68.2.2 ម្ដងទៀតស្គាល់ធម្មតាណាកាលពីមុន IP របស់ខ្ញុំនេះ 68.1.1 ឥឡូវខ្ញុំដូរទៅ 68.8 នៅតែស្គាល់ដដែលព្រោះអាខាងក្រោយវាអត់ខ្វល់លេខម៉ានេះទៅសំខាន់គេក្បាលលេខគ្នាណាអូខេទៅលេខ 3 ម្ដងអូខេស្គាល់យល់ទេចឹងឥឡូវនេះយើងចូលដល់ IP ខ្លះ B ម្ដងអញ្ចឹងខ្លះ B IP ខ្លះ B default របស់វាគឺ start តែម្ដងវាអត់មាន rank ទេគឺ start IP របស់វាគឺចាប់ពីលេខ 128 រហូតដល់លេខ 191ដោយ network address របស់វាឡើងដល់ 2 បាយអញ្ចឹងកាលពីមុនយើងរៀនពី IP ខ្លះ A វាចាប់ពីលេខ 1 រហូតដល់លេខ 126 network address តែ 1 បាយទេអញ្ចឹងឥឡូវនេះចំពោះខ្លះ B គឺវាកើនឡើង 1 បាយទៀតឡើងដល់ 2 បាយហើយចំនួន start វាក៏កើនឡើងតាមហ្នឹងដែរតើហ្នឹងអញ្ចឹងកាលនេះប្រសិនបើ network address ឡើងដល់ 2 បាយចំនួន mask bit ឬចំនួន CIDR ក៏វាឡើងដល់ 16 bit ឬក៏ 16 បង្គោលដូចគ្នា
50 នៃម៉ារបស់វាគឺ255 00កាលពីមុន255 00 3ដងណា host address ឡើងដល់2បាយសំដៅថយចូលមក2បាយវិញកាលមុនវា3បាយហើយថយមក2បាយវិញនៅពេលដែលចំនួន network address កើនឡើងអញ្ចឹង host address ថយចុះ host bit ក៏ថយចុះដែរសល់តែ6 bit នេះចំនួនកុំព្យូទ័រអញ្ចឹងនៅពេលដែល network address កើនឡើង host bit ថយចុះចំនួន IP ក៏ថយចុះដែរយល់នេះចំនួន IP ខ្លះ B សរុបអញ្ចឹងតម្រងនៃការបញ្ចូល IP ត្រង់កន្លែង network card យើងក៏មាន4ប្លុកដូចគ្នាដែរគ្រាន់តែពីមុនយើងបញ្ចូលពី1រហូតដល់លេខ126គេសន្មតថា IP ខ្លះ A ដល់ពេលឥឡូវនេះយើងចូលលេខបញ្ចូលលេខ168អញ្ចឹង168នេះវាមិនមែនជា IP មួយដែលស្ថិតក្នុងចន្លោះពី1រហូតដល់លេខ126ទេអញ្ចឹងវាមិនមែនជា IP ខ្លះ A ទេយល់ទេអញ្ចឹងវាជា IP ខ្លះ B អញ្ចឹងបើសិនជា IP ខ្លះ B វាស្ថិតក្នុងចន្លោះពី128រហូតដល់លេខ191បន្តមកទៀតវាមាន network address រហូតដល់ទៅ2បាយគឺ2ប្លោះអញ្ចឹងប្លោះទី1នេះគេហៅថា1 network address ប្លោះទី2នេះ1 network address អញ្ចឹង2ប្លោះវាទៅជា2 network address ឬក៏2 octant យល់ទេហ្នឹងអញ្ចឹងភ្ជាប់ network វាសំខាន់គេវាមើល2ប្លោះដំបូងនេះដើម្បីយើងមើលខ្លះ A ណាខ្លះ A វាមើលតែក្បាលដំបូងទេដល់ពេលខ្លះ B វាមើលពីក្បាលអូខេយល់ទេហ្នឹងអញ្ចឹងតម្រងវាដូចខាងលើដែរយើងអាចសរសេរ168.1 ចែកឲ្យ16ម៉ាប៊ីតនេះចូលដល់ឧទាហរណ៍ខ្លះ B វិញម្ដងចេះគេសួរថាតើរវាងកុំព្យូទ័រទាំង6គ្រឿងកុំព្យូទ័រណាខ្លះស្គាល់គ្នាកុំព្យូទ័រណាខ្លះមិនស្គាល់គ្នាអូខេចឹងមើលយើងមើលណា168.1 168.2ចឹងរវាងកុំព្យូទ័រពីរអ្នកស្គាល់គ្នាទេ168.3ណា168.3ក៏ស្គាល់គ្នាចឹងរវាង PC1 2 3ក៏ស្គាល់គ្នាទេចឹងមិនមែនមើលក្បាលដំបូងទេគឺយើងមើលពីប្លោះដំបូងព្រោះ168វាស្ថិតក្នុងក្លា B ចឹងក្លា B គឺវាមើលពីប្លោះទី1និងប្លោះទី2ចឹងប្លោះទី1 168ប្លោះទី2លេខ1អានេះប្លោះទី1 168ដូចគ្នាមែនតែប្លោះទី2លេខ2ខុសគ្នាយល់ទេហ្នឹងចឹងយើងមើល IP លេខកុំព្យូទ័រលេខ4 168.3ចឹង168.3វាត្រូវចំនួនខាងនេះវិញណាអានេះចុចណា2 1អានេះ3 3ចឹងរវាងកុំព្យូទ័រលេខ4និងកុំព្យូទ័រលេខអូខេណាកុំព្យូទ័រលេខ4នេះនិងកុំព្យូទ័រលេខ3នេះស្គាល់គ្នាព្រោះអីវា168.3និង168.3យើងដែរចំណែកនេះ169.2អានេះ168.2ចឹងវាស្គាល់នេះទេព្រោះវាខុសក្បាលដំបូងយល់ដល់នេះ168.2.3.2អានេះ.2.3អូខេអញ្ចឹងឥឡូវនេះកុំព្យូទ័រលេខ6អញ្ចឹងនឹងកុំព្យូទ័រលេខ2នេះគឺស្គាល់គ្នាព្រោះវា168.2 168.2យល់ទេហ្នឹងដល់ពេលកន្លែងកុំព្យូទ័រលេខ1និងកុំព្យូទ័រលេខ5នេះអត់ស្គាល់គេទេវានៅ stay alone តែឯងតោះហ្នឹងអូខេឥឡូវនេះខ្ញុំចាប់អនុវត្តឲ្យមើលទីចូលត្រង់កន្លែង network យើងដដែល property internet protocol TCP IP ពីមុនខ្ញុំប៉ាលេខ68ណាឥឡូវខ្ញុំ cancel ចោលយក10ខ្ញុំដាក់លេខ168ឥឡូវខ្ញុំចាប់តាមក្លា B វាស្តាប់ពី128អញ្ចឹងវាស្មើនឹង252ដង02ដងណាអូខេអញ្ចឹងរហូតដល់លេខ191 252ដង02ដងនេះខ្ញុំឧទាហរណ៍ rank នៃក្លា B ណាពី123ដល់លេខ191អញ្ចឹងក្នុងលំហាត់របស់យើងនេះយើងដាក់លេខម៉ាន168អញ្ចឹង168អូខេណាចុច1 1 1តើណាដោយ default សំណា252ដង02ដងអញ្ចឹងឥឡូវខ្ញុំឧទាហរណ៍ថាឥឡូវកុំព្យូទ័រយើងនេះ IP លេខ168.2.2អញ្ចឹងខ្ញុំរៀបមកចូលកាន់កុំព្យូទ័រមួយទៀតដាក់168.2.3.3អញ្ចឹងទៅអូខេឥឡូវម៉ាក់របស់ខ្ញុំដាក់ថា2 2 2អូខេខ្លះណាចឹងខ្ញុំសូមចាត់ថាកុំព្យូទ័រដែលយើងកំពុងតែឃើញនេះដែលមាន IP លេខ168.2.2ចឹងឥឡូវនេះខ្ញុំរៀបមកចូលទៅកាន់កុំព្យូទ័រដទៃទៀតតើវាមាន IP លេខប្រមាណអូខេណាខ្ញុំចូល remote ចំណាយ IP ចឹងកុំព្យូទ័ររបស់ខ្ញុំនេះគឺ IP លេខ168.2.2.2ណាឥឡូវខ្ញុំរៀបមកចូលទៅកាន់កុំព្យូទ័រ PC01 for full screen ចូល network property អូខេចឹងឥឡូវនេះ IP នៅក្នុងកុំព្យូទ័រ PC01 ដែលមាន IP លេខ168.2.5.5ចឹង IP ក្បាលដំបូងដូចគ្នាណា168.2ប៉ុន្តែកន្ទុយខុសគ្នាតោះនេះហ្នឹងអូខេខ្ញុំចាត់ចេញពីកុំព្យូទ័រ PC01 ខ្ញុំរៀបមកចូលទៅកាន់កុំព្យូទ័រ PC04 net line IP អញ្ចឹង168.2.7.7ណាខុសគ្នាកន្ទុយខុសទាំងអស់ប៉ុន្តែពីក្បាលដំបូងដូចគ្នាណាអូខេខ្ញុំចូល comment prompt ខ្ញុំប្រើ CLS ដើម្បី clear screen ហើយខ្ញុំពិមพ์ទៅកាន់លេខ168.2.2.2អូខេណាស្គាល់ធម្មតា.5.5
នេះគឺជា IP របស់កុំព្យូទ័រ PC01 អូខេឥឡូវខ្ញុំចាក់ចេញពីកុំព្យូទ័រ PC04 អូខេនេះរបស់យើងកំពុងចូលលើកុំព្យូទ័រធម្មតារបស់យើងនេះគឺ IP 168.2.2.2 ខ្ញុំចូល comment prompt ខ្ញុំពីនៅកាន់ 168.2.5.5 អូខេនេះគឺជា IP របស់កុំព្យូទ័រ PC01 ស្គាល់7.7គឺជា IP របស់កុំព្យូទ័រ PC04 អូខេស្គាល់ធម្មតាយល់ទេអូខេចឹងឥឡូវនេះយើងចូលដល់ IP class C វិញម្ដងចឹង IP class C គឺ start របស់វាគឺ192រហូតដល់223ចឹងជាទូទៅអ្នកខ្លះធ្លាប់បានរៀន IP ម្ដងហើយជាទូទៅគឺវាយក្បាលរបស់192រហូតយល់ហើយហ្នឹងអញ្ចឹង192ដល់223នឹង IP ត្រឹម class C ចឹង network address របស់វាកើនឡើងរហូតដល់តែ3បាយកាលពីមុនclass A network address របស់វាមានតែ1បាយទេចំណែកឯ class B network address របស់វាមានដល់2បាយដល់ពេលឥឡូវនេះclass C network address របស់វាកើនរហូតដល់3បាយចឹងបើសិនជា network address កើនឡើង3បាយចំនួន subnet mask ឬក៏ CIDR របស់វាហ្នឹងសំទោស mask bit ឬក៏ CIDR របស់វាគឺស្មើ24 bit ចំណែក subnet mask វា283ដង0ហើយ host address ថយចុះសល់1វិញ host bit ស្មើ8 bit ចឹង total IP ស្មើ256ចឹងមានន័យថានៅពេលគេសួរសំណួរថាតើ IP address class C ចំនួន IP សរុបមានប៉ុន្មានគឺមាន256 IP ប៉ុន្តែចំនួន IP ដែលប្រើបានមានតែ254 IP ទេចឹងឡើយនេះខ្ញុំនឹងបកស្រាយនៅពេលក្រោយនៅត្រង់មេរៀន VLSM យល់ហ្នឹងចឹងនេះគឺជាទម្រង់ដូចជា class A class B ដូចគ្នាដែរណាតែគាត់ថាវា network address ដាក់ដល់3បាយនៅពេលយើងដាក់លេខ198ណានៅពេលដាក់198នេះវាថានឹងចន្លោះពី192ដល់223ចឹង IP នេះថានឹងclass C យល់ទេហ្នឹងសំឡង web 255 3ដងដល់258 MB 8 MB 8 ដងវា24 MB យល់ទេអូខេនេះជាទម្រង់នៃការសរសេរទូទៅគឺចែក24 MB ចឹងគេសួរទៀតថាតើកុំព្យូទ័រខាងក្រោមនេះកុំព្យូទ័រមួយណាស្គាល់គ្នាចានេះវា198.1.1.1 198.12ចាស្គាល់គ្នាទេ13ក៏ស្គាល់គ្នាដែរចានេះ198.123អានេះ121អូខេចាឥឡូវកុំព្យូទ័រលេខ4និងកុំព្យូទ័រលេខ2នេះគឺស្គាល់គ្នាអានេះ198.112 198.111អូខេចឹងឥឡូវនេះកុំព្យូទ័រលេខ5និងកុំព្យូទ័រលេខ1នេះគឺស្គាល់គ្នាយល់ហ្នឹងអានេះ198.131អូខេណាចឹងស្គាល់1លេខ3ព្រោះនេះវា198.131អានេះ198.131អូខេសំតអត់ស្គាល់ទេខ្ញុំភ្លេចមើលអានេះមិនណាគឺរវាងកុំព្យូទ័រពីរនេះវា IP ដូចគ្នាចឹងបើ IP ដូចគ្នាគេជន់ IP ទៀតហើយណាបាទអញ្ចឹងវាជន់ IP គេ conflict IP យ៉ាងម៉េចដែរ198.131នេះ198.131ដែរចឹងវាអត់ស្គាល់គ្នាទេបាទខ្ញុំបានមើលលឿនពេកណាអូខេសំទោសហើយរវាងកុំព្យូទ័រពីរហ្នឹងក៏វាអត់ស្គាល់រវាងកុំព្យូទ័រអស់នេះដែរតោះហ្នឹងចឹងអា1ស្គាល់ជាមួយអា5អា4ស្គាល់ជាមួយអា2ចំណែកអា1អា5វាអត់ស្គាល់អា2និងអា4ទេយល់ទេហ្នឹងចារវាងពីរវាជន់ IP គ្នាចេញត្រូវការដូរ IP ចេញទៅអូខេចាឥឡូវខ្ញុំតាមបានទៅកំណត់ IP អូខេណាតាមពិតគ្នាយើងទូទៅចាប់តាមវឹកឡើងគឺ192មិនចឹងអត់តាមពិតប្រសិនបើយើងរៀន IP ច្បាស់លាស់យើងយក IP ណាមកដាក់ក៏បានដែរយើងយក IP class A មកក៏បាន IP class B ក៏បានដែរប៉ុន្តែយើងត្រូវបំបែកមានន័យថានៅពេលដែលយើងយក IP class A វាចំនួនកុំព្យូទ័រវាច្រើនពេកនៅពេលដែល network យើងបើកមកវា broadcast ទៅរកបណ្ដាញកុំព្យូទ័រផ្សេងៗវាយឺតយល់ទេកន្លែងហ្នឹងអញ្ចឹងហើយវាធ្វើឲ្យពពួក hacker ពួកអ្នកដែលបំឡំលួចឯកសាររបស់យើងហ្នឹងវាងាយស្រួលស្វែងរក IP ទៀតអញ្ចឹងបានគេមិនសូវប្រើ class A ណោះដល់ពេល class B ក៏វាច្រើនដែរមូលហេតុមកគេប្រើ class C ដោយសារ class C វាមានចំនួន IP តិចប៉ុន្តែយើងអាចយក IP class A class B បំបែកចេញមកពីឲ្យស្មើនឹងចំនួន class C ក៏បានដែរអញ្ចឹងមេរៀនទៅមុខយើងនឹងការធ្វើការបំបែក IP យល់ទេចឹងដោយសារយើងត្រឡប់ទៅ192.1.1.1អញ្ចឹងមិនចឹងអីគ្នាយើងរងរៀនហ្នឹងអញ្ចឹងមិនថាសំខាន់យើងយក IP ណាក៏បានដែរឥឡូវនេះខ្ញុំយក198.1.1ណាអូចុច0ក៏បានដែរ198.0.1អូខេចុច1ទៀតតោះសរុបមកពី5 3ដង0នេះជាទម្រង់ទូទៅមិនចឹងឥឡូវឡើងដាក់លេខ1ទៅស្រួលចំណាំអញ្ចឹង198.1.1ណា close អូខេ close ចឹងទៀតដូរឡើយណាដូរទៅយើង198.1.1.1ដែលមានសរុបមកពី5 3ដង0ឥឡូវនេះខ្ញុំរីម៉ូតចូលទៅកាន់កុំព្យូទ័រដទៃទៀតអូខេណាចាឥឡូវនេះខ្ញុំចូលទៅកាន់ PC01 ខ្ញុំចូលត្រង់កន្លែង network property ចឹងនៅលើកុំព្យូទ័រ PC01 នេះមាន IP 198.1.1 ចុចឲ្យលេខ20យល់ទេហ្នឹង
ok chắc là bay ba đấy đôi khi nè bởi công ty nhóm muốn kêu mà rồi cài bấm bấy mười là đấy mà rồi cài bấm bấy mười là mà thầy toán cái này ok pro bay bay đôi khi hai chắc là bên công ty PC muốn là PC công ty bao nhiêu một body mode cái score cái này lên trả trên PC son muối cho tất cả PC son 4 ok rồi cài bấm bấy chạy môi chạy sai sập nè bay bay được này đá lên cho DOS CLS clear screen ยัง pin ในการលេខរយកាយ8ចុច1ចុច1ចុចលើ20គឺ pin ในการកុំព្យូទ័រ PC 01អូខេណាស្គាល់ធម្មតាឥឡូវខ្ញុំ pin ในការលេខ1គឺ IP របស់កុំព្យូទ័រធម្មតាយើងស្គាល់អូខេណាឥឡូវនេះខ្ញុំចាក់ចេញពីកុំព្យូទ័រ PC 04អូខេបន្តមកទៀតឥឡូវនេះគឺខ្ញុំចូល DOS ខ្ញុំ pin ในการ198.1.1.20គឺ PC 01ដោយ40គឺកុំព្យូទ័រ PC 04នេះស្គាល់ធម្មតាតោះហ្នឹងអូខេចាឥឡូវនេះគ្រាន់តែខ្ញុំណាខ្ញុំលុបនឹងចោលអូខេឥឡូវចុចលើ General ចុច Property ចេញកែឡើងដាក់លេខ2ណាអូខេលេខ2អញ្ចឹងរបស់ខ្ញុំនេះ198.1.2អូខេខ្ញុំចុចដល់ម្ដងទៀតខ្ញុំមានការលេខ198.1.1.20អូខេដក T ឥឡូវខ្ញុំដល់ T នេះខ្ញុំភីងចឹងវាស្គាល់តែឃើញណាវាដាក់ថា destination under table ចឹងមានន័យថា network address ខុសគ្នាអានេះខ្ញុំភីងទៅកាន់ 198.1.1 របស់យើងនេះ IP របស់យើងនេះ 198.1.2 ចឹងវាខុស network address 3 បាយទៅហើយមិនចឹងអត់វាខុសអាបាយទី3នេះយល់ទេហ្នឹងឥឡូវខ្ញុំភីងម្ដងទៀតបើខ្ញុំអត់ដក T ទេគឺភីងបាន4 rank គឺវា price connection ភីងតែម្ដងតែខ្ញុំ spare ដក T គឺវាដំណើរការរហូតណាយល់ហ្នឹងវាដល់រហូតឥឡូវនេះខ្ញុំចូលទៅការ IP របស់យើងវិញនេះគ្រាន់តែខ្ញុំកែវាមកលេខ1វិញណាលេខ1ក្នុង rank ខាងលើវិញអូខេទីនេះវា reply វិញតែម្ដងណាស្គាល់វិញហើយយល់ហ្នឹងចឹងដោយសារ IP នៅក្នុង rank ជាមួយគ្នាវិញហើយណា198.111ចានេះវា198.1.120តោះនេះហ្នឹងអូខេណាចាឥឡូវមេរៀន class C ចាប់ហើយជុំទីឡើងលើវិញណាអូខេចឹងគ្រប់ IP class A class B ហើយនិង class C វាសិតសឹង IP ដូចគ្នាទាំងអស់តែថាមួយប្រើបានចំនួនច្រើនមួយល្មមមួយតិចយល់តែហ្នឹងអញ្ចឹងដើម្បីយើងចង់រៀន IP ឲ្យបានច្បាស់ហើយយល់ខ្លាំងតែម្ដងសំខាន់ជាងគេគឺយើងឲ្យយល់អានេះឲ្យដឹងពីចំនួនបង្គោលដែលយើងទៅខ្ចីឬក៏ចំនួននៃសន្និបាតដែលប្រែប្រួលយល់តែហ្នឹងចឹងយើងព្យាយាមមើលក្នុងប្រអប់ខាងនេះទៅដល់ពេលចូលដល់មេរៀនទៅមុខទៀតតើតើនឹង VLSM យើងត្រូវយកវាទៅសិក្សាហើយតោះហ្នឹងអូខេចឹងឥឡូវតើតើនឹងមេរៀន IP class A class B class C ត្រូវបានបញ្ចប់